ចង់សៀថាចំណេះដឹងដែលខ្ញុំចែករំលែកគឺជាចំណេះដឹងដែលខ្ញុំបានរៀនសូត្រជាមួយនឹងដុកទ័រនៅក្នុងប្រទេសនៅក្រៅប្រទេសហើយក៏ជាជាមួយអ្នកវិទ្យាសាស្ត្រជិត10ឆ្នាំបទពិសោធន៍ឬក៏ចំណេះដឹងទាំងអស់ហ្នឹងយកមក share free free ចែកឲ្យពុកម៉ែបងប្អូនបានស្ដាប់បានយល់បានដឹងយកទៅអនុវត្តឲ្យកើតទៅជាវីដេអូមុនខ្ញុំបាននិយាយអំពីអាហារបំប៉នថាហេតុអ្វីបានជាអ្នកវិទ្យាសាស្ត្រផលិតអាហារបំប៉នមកមែនទេអញ្ចឹងខ្ញុំជឿថាពុកម៉ែបងប្អូននឹងបានយល់ខ្លះខ្លះហើយខ្ញុំនឹងបន្ថែមព័ត៌មានវីដេអូក្រោយៗទៀតតែថ្ងៃនេះខ្ញុំនិយាយអំពីអឺរបៀបរបបនៃការហូបអាហារតើហូបយ៉ាងម៉េចទើបឲ្យសុខភាពរបស់យើងល្អអាហារបំប៉នជារឿងមួយហើយប៉ុន្តែរបៀបនៃការហូបពុកម៉ែបងប្អូនបើសិនជាយើងចេះចាត់ចែងអាហារយើងឲ្យត្រឹមត្រូវទាំងអ្នកកើតជំងឺទឹកនោមផ្អែមទាំងអ្នកមិនទាន់កើតជំងឺទឹកនោមផ្អែមគឺអាចការពារបានអ្នកដែលមិនកើតជំងឺទឹកនោមផ្អែមធ្វើបានអត់កើតជំងឺទឹកនោមផ្អែមទេហើយអ្នកកើតជំងឺទឹកនោមផ្អែមបើធ្វើបានជាតិស្ករក៏អត់សូវលើសដែរបាទរាងកាយរបស់យើងពុកម៉ែបងប្អូនវាចេះណាវាចេះការពារវាចេះជួសជុលវាចេះព្យាបាលដោយខ្លួនឯងដោយយើងមិនចាំបាច់ប្រើថ្នាំជំនួយយើងប្រើថ្នាំជំនួយលុះត្រាតែយើងបណ្ដែតបណ្ដោយរហូតទាល់តែវាធ្វើទុកខ្លាំងវាខូចខាតខ្លាំងហើយវាឈឺធ្ងន់ធ្ងរហើយវាដល់ដំណាក់កាលមួយហើយបានយើងទៅរកថ្នាំយកមកព្យាបាលមែនទេបើសិនជាពុកម៉ែបងប្អូនហូបអាហារពេលព្រឹកម៉ោង7សូមឲ្យទៀងម៉ោង7ណោះអញ្ចឹងពីម៉ោង7ទៅរហូតដល់ម៉ោង11ម៉ោង11កុំភ្លេចតែយើងហូបគឺមានរយៈពេល4ម៉ោងអញ្ចឹងរាងកាយរបស់យើងនឹងធ្វើការបំបែករយៈពេល2ម៉ោងគឺបំបែកចំណីអាហារដែលយើងហូបចូលទៅហ្នឹងហើយមានយើងហូបច្រើនជាចម្លើយណាតិចមិនឃើញថាអស់4ម៉ោងយើងហូបម្ដងពីម៉ោង7ដល់ម៉ោង11យើងហូបម្ដងទៀត4 4ម៉ោងហូបម្ដងហើយហូបយកឲ្យឆ្អែតហ្មងហូបឲ្យច្រើនហ្មងវាមិនមែនជាចម្លើយទេអាហ្នឹងបញ្ហាវិញបើយើងយល់ថាសែលឬក៏កោសិការបស់យើងគឺមិនមែនត្រូវការបាយសឡទាំងជាមទាំងជាមទាំងចានទាំងចានរាប់ចានចឹងទេថែមឲ្យថែមទៀតចឹងទេវាមិនមែនជាចម្លើយទេអាហ្នឹងវាគ្រាន់តែជាទៅតាមគម្លានរបស់យើងដែលយើងឃ្លានទេតែប៉ុណ្្នឹងឯងអាហ្នឹងវាជាការបង្កបញ្ហាចឹង2ម៉ោងយើងហូបហើយពីម៉ោង7ដល់ម៉ោង8ម៉ោង8ដល់ម៉ោង9ហ្នឹងរាងកាយរបស់យើងគឺចាប់ផ្ដើមបំបែកអាហារនៅក្នុងរាងកាយរបស់យើងគឺហើយរួចរាល់វាទំនេរនៅពេលដែលវាទំនេរគឺវាចាប់ផ្ដើមជួសជុលវានឹងព្យាបាលដោយខ្លួនឯងនៅចំណុចខ្វះខាតនៅចំណុចដែលមានបញ្ហាឃើញទេហើយបន្ទាប់មកពីម៉ោង11មកដល់ម៉ោង11យើងហូបទៀតទេមែនទេអញ្ចឹងបន្ទាប់ពីម៉ោង11មករហូតដល់ល្ងាចចាំយើងហូបអញ្ចឹងវាមានរយៈពេលពីម៉ោង12ម៉ោង1ម៉ោង2ម៉ោង3ម៉ោង4ម៉ោង5បានយើងហូប5ម៉ោង6ម៉ោងអញ្ចឹងគឺឱកាសវែងមែនតើសម្រាប់រាងកាយរបស់យើងបំបែកអាហារហើយនឹងរាងកាយរបស់យើងវាជួសជុលអាហារដោយខ្លួនឯងស្ករក៏អត់លើសដែរបងប្អូនខ្លាញ់ក៏អត់លើសដែរបងប្អូនគីឡូក៏អត់ឡើងដែរបងប្អូនបើយើងធ្វើបានប៉ុណ្ណឹងណោះហើយបូកផ្សាយផ្សំជាមួយនឹងការហាត់ប្រាណដើម្បីបង្កើតប្រព័ន្ធភាពស៊ាំរាងកាយរបស់យើងឲ្យរឹងមាំការពារពពួកមេរោគខាងក្រៅវិញលុកចូលដល់ហើយអញ្ចឹងអាហារពេលព្រឹកបាយពេលព្រឹករបស់យើងហ្នឹងម៉ោង7ដល់ម៉ោង11ហ្នឹងចន្លោះពីម៉ោង11ពីម៉ោង7ម៉ោង8ម៉ោង9ដល់ម៉ោង11ហ្នឹង4ម៉ោងហ្នឹងអត់មានហូបអីទេអញ្ចឹងចន្លោះ4ម៉ោងហ្នឹងអត់មានហូបភេសជ្ជៈអីផ្សេងផ្សេងទាំងអស់គឺទុកឲ្យរាងកាយរបស់យើងទំនេរសូម្បីតែស្អីមួយម៉ាត់ក៏អត់អាចហូបបានដែរអ្នកសម្រាប់ដែលចង់សម្រកគីឡូហើយចង់ការពារអ្នកដែលជំងឺទឹកនោមផ្អែមក៏ដោយបាទ ចឹងពីព្រឹកទល់ល្ងាចគឺយើងអនុវត្តបែបហ្នឹងរាងកាយរបស់យើងគឺត្រូវការតិចតួចណាស់មិនមែនត្រូវការដល់ថ្នាក់ហ្នឹងទេពុកម៉ែបងប្អូនសាកធ្វើសិនទៅកុំជឿនៅអ្វីដែលខ្ញុំនិយាយចង់សៀថាចំណេះដឹងដែលខ្ញុំចែករំលែកគឺជាចំណេះដឹងដែលខ្ញុំបានរៀនសូត្រជាមួយនឹងដុកទ័រនៅក្នុងប្រទេសនិងក្រៅប្រទេសហើយក៏ជាជាមួយអ្នកវិទ្យាសាស្ត្រជិត10ឆ្នាំបទពិសោធន៍ឬក៏ចំណេះដឹងទាំងអស់ហ្នឹងយកមក share free free ចែកឲ្យពុកម៉ែបងប្អូនបានស្ដាប់បានយល់បានដឹងយកទៅអនុវត្តឲ្យកើតទៅជាប្រយោជន៍ធ្វើឲ្យសុខភាពរបស់យើងល្អបើយល់ថាវីដេអូរបស់យើងខ្ញុំល្អសូមជួយចុច like ហើយនិង share ផងបាទអរគុណជួបគ្នានៅវីដេអូក្រោយ។